ការកកស្ទះចរាចរណ៍គឺជាបញ្ហាចោទមួយនៅក្នុងរាជធានីភ្នំពេញដោយសារការអភិវឌ្ឍក៏ដូចជាកំណើនប្រជាជននិងយានយន្តក្នុងទីក្រុងយោងតាមរបាយការណ៍របស់ក្រសួងសាធារណការនិងដឹកជញ្ជូនត្រឹមឆ្នាំ2018យានយន្តប្រមាណជាង 4.5 លានគ្រឿងដែលរួមទាំងរថយន្តនិងម៉ូតូត្រូវបានចុះបញ្ជីដើម្បីដោះស្រាយបញ្ហានេះរដ្ឋាភិបាលក្រុងបង្កើតគម្រោងសាងសង់ប្រព័ន្ធស្វ័យប្រវត្តិ AGT តើអ្វីទៅជាប្រព័ន្ធដឹកជញ្ជូនស្វ័យប្រវត្តិ AGT AGT មានពាក្យពេញថា Automated Guided Train ឬរថភ្លើងអាកាសដែលជាប្រព័ន្ធឆ្លងកាត់ដាច់ដោយឡែកពីប្រព័ន្ធផ្លូវនឹងត្រូវបានបញ្ជាដោយស្វ័យប្រវត្តិពីមជ្ឈមណ្ឌលបញ្ជាមួយឲ្យរត់តាមផ្លូវដែលបានកំណត់គោលបំណងចម្បងក្នុងការប្រើប្រាស់ប្រព័ន្ធ AGT គឺដើម្បីដោះស្រាយការកកស្ទះចរាចរណ៍កាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍កែលម្អរចនាសម្ព័ន្ធប្រព័ន្ធភ្លើងសញ្ញាចរាចរណ៍និងដាក់ឲ្យដំណើរការនៅមជ្ឈបាយធ្វើដំណើរសាធារណៈផ្សេងទៀតដូចជាឡានក្រុងសាធារណៈជាងនេះទៅទៀតប្រព័ន្ធរថភ្លើងអាកាសស្វ័យប្រវត្តិនេះក៏នឹងផ្ដល់ផលប្រយោជន៍ជាច្រើនដូចជាលុបបំបាត់តម្រូវការអ្នកបើកបរដែលមានតម្លៃថ្លៃការធ្វើដំណើរងាយស្រួលនិងរហ័សអ្នកដំណើរអាចជៀសវាងនិងកាត់បន្ថយការកកស្ទះចរាចរណ៍ក្នុងកំឡុងម៉ោងមមាញឹកខ្លាំងការធ្វើដំណើរមានតម្លៃទាបនិងព្រមទាំងជួយកាត់បន្ថយការបំពុលបរិស្ថានផងដែររដ្ឋាភិបាលកម្ពុជាក្រុងនឹងចំណាយថវិកាប្រមាណជា1843លានដុល្លារអាមេរិកដើម្បីអភិវឌ្ឍផ្លូវដែក AGT ប្រវែងប្រមាណ19គីឡូម៉ែត្រក្រោយមានការឯកភាពទៅលើលទ្ធផលនៃការសិក្សាផ្លូវដែកលើអាកាសនេះនឹងចាប់ផ្ដើមពីចំណុចផ្សារធំថ្មីទៅដល់រង្វង់មូលចោមចៅនិងបំបែកទៅកាន់ចំណតសម្រោងខ្សែរថភ្លើងនេះទៀតសោតគឺនឹងមានប្រវែង15គីឡូម៉ែត្រលើអាកាសជាមួយស្ថានីយ៍លើអាកាសចំនួន18និង4គីឡូម៉ែត្រនៅក្រោមដីមានស្ថានីយ៍ចំនួន2គម្រោងនេះត្រូវបានសិក្សាដោយទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនចៃកាចាប់តាំងពីខែកញ្ញាឆ្នាំ2017មកម្ល៉េះហើយកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2019គណៈកម្មាធិការសម្របសម្រួលគម្រោងបានបញ្ជូនរបាយការណ៍ផែនការដោះស្រាយផលប៉ះពាល់ទៅអគ្គនាយកដ្ឋានដោះស្រាយផលប៉ះពាល់រួចហើយទោះបីមិនទាន់មានសេចក្តីសម្រេចទៅលើលទ្ធផលនៃការសិក្សាគម្រោងនេះនៅឡើយក៏ដោយរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនសង្ឃឹមថានឹងមានប្រព័ន្ធដឹកជញ្ជូននេះប្រើប្រាស់ក្នុងពេលវេលាដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតកីឡាអាស៊ីឆ្នាំ2023